្នាចាថ្ងៃនេះជួបជាមួយអ្នកគ្រូទៀតហើយចាតឥឡូវមុននឹងចូលមេរៀនចាអ្នកគ្រូសួរមួយសិនកូនៗទាំងអស់គ្នាបានលេងដៃហើយនៅចាកូនលេងដៃនឹងអីគេកូនចានឹងសាប៊ូហើយមានអីទៀតចាគឺមានច្រើនទៀតសម្រាប់លាងដៃដើម្បីសម្អាតដៃរបស់យើងណាកូនណាចាតឥឡូវមុននឹងចូលមេរៀនអ្នកគ្រូរំលឹកមេរៀនចាស់សិនចាតថ្ងៃមុនយើងរៀនប្រវែងចាចំណុចកណាប្រវែងចំណុចកមានអីខ្លះកូនប្រវែងកនិងខមានអីខ្លះកូនចាទៅមានវែងជាងទាបជាងចាទៀតខ្ពស់ចាខ្ពស់ជាងទាបជាងចាតឥឡូវយើងបែរមុខមេរៀនយើងបន្តទៀតចាតោះចាយើងចូលដល់គណិតវិទ្យាម្ដងទៀតចាគណិតវិទ្យាថ្នាក់ទី1ចាគឺមេរៀនទី10 12ដងដដែលចាគឺប្រវែងអញ្ចឹងថ្ងៃនេះយើងរៀនតពីថ្ងៃមុនណាកូនណាថ្ងៃមុនយើងរៀនដល់ចំណុចខអញ្ចឹងថ្ងៃនេះយើងដល់ចំណុចអីគេកូនចាចាល្អណាស់កូនគឺយើងរៀនដល់ចំណុចគោចាតចំណុចគោយើងរៀនអីគេចាចំណុចគោយើងរៀនពីប្រៀបធៀបចាប្រៀបធៀបឥឡូវអ្នកគ្រូឲ្យកូនមើលរូបណាដើម្បីប្រៀបធៀបគេប្រៀបធៀបម៉េចចាតឥឡូវកូនចាប់ដើមមើលរូបចានេះរូបទី1អ្នកគ្រូមានត្រី1ចាបន្តមកទៀតអ្នកគ្រូមានត្រី1ទៀតចាបន្តមកទៀតអ្នកគ្រូមានត្រី1ទៀតចាបន្តមកទៀតអ្នកគ្រូមានត្រី1ទៀតចាឥឡូវកូនមើលត្រីចាទាំង4ហ្នឹងតើខុសគ្នាម៉េចណាខុសគ្នាម៉េចធំតូចវែងខ្លីចាគឺវែងខ្លីតើថ្ងៃនេះយើងរៀនចំណុចប្រៀបធៀបឥឡូវអ្នកគ្រូឲ្យកូនចាឥឡូវអ្នកគ្រូឲ្យកូនប្រៀបធៀបណាតើត្រីទាំង4នេះទៅលើនេះត្រីមួយណាដែលមានប្រវែងខ្លីបំផុតត្រីណាមួយណាកូនត្រីមួយនេះត្រីមួយនេះឯកានេះខ្លីជាងគេបំផុតណាកូនចាគឺតើត្រីមួយនេះចាល្អណាកូនគឺត្រីនៅខាងក្រោមគេចាគឺខ្លីបំផុតចានេះកូនឃើញសញ្ញាព្រួញទេចាកូនឃើញសញ្ញាព្រួញបាញ់ទៅរកត្រីដែលមានប្រវែងខ្លីជាងគេបំផុតចានេះចាខ្លីបំផុតចាបន្ទាប់ពីកូនរកត្រីដែលមានប្រវែងខ្លីជាងគេបំផុតហើយកូនមើលណានៅសល់ត្រី3ទៀតចាបន្ទាប់ពីកូនរកឃើញណាត្រីដែលខ្លីបំផុតហើយបន្ទាប់មកទៀតកូនចាប់ផ្ដើមចាមើលត្រី3ដែលនៅសល់ណាកូនមើលថាត្រីមួយណាដែលមានប្រវែងវែងបំផុតចាកូនរកឃើញខ្លីបំផុតអញ្ចឹងនៅវែងបំផុតចាកូនថាត្រីមួយណាចាត្រីខាងលើអត់ទេចាជិតត្រីមួយនេះអត់ទេត្រីមួយនេះចាអញ្ចឹងត្រីដែលវែងជាងគេគឺត្រីឯគេនេះកូនស្គាល់ទេគឺត្រីឆ្លូញចា
នេះកូនមើលសញ្ញាព្រួយបាញ់ទៅត្រីមួយណាចានេះគឺត្រីឆ្លូញចាកូនៗទាំងអស់គ្នាពិតជាប្រកែកមែនណាចានេះវែងបំបំផត់ចាតើឥឡូវក្រោយពីកូនចេះប្រៀបធៀបហើយកូនចាប់ដើមអានពាក្យជាមួយនេះឯគ្រូណាតោះចាប់ដើមអានវែងបំផត់ចាកូនអានចាអរណាស់កូនចាតោះចាប់អានពាក្យនេះខ្លីបំផត់ចាឥឡូវកូនចាប់ដើមអានចាអរណាស់កូនតើឥឡូវយើងចូលដល់ចំណុចបន្តទៀតណាចាតោះឡើយតើកូនមានរូបអីមើលណារូបទៀតហើយនេះកូនមើលមើលក្មេងប្រុសក៏ក្មេងស្រីហ្នឹងចាក្មេងស្រីចាតោះមើលបន្តទៀតចានេះប្រុសស្អាតមកទៀតហើយចារូបមួយទៀតចាក្មេងប្រុសមួយទៀតចាអញ្ចឹងតែគ្រូមានរូប4ទៀតចាឥឡូវកូនមើលរូប4នេះតើគេឲ្យកូនចង់ឲ្យកូនធ្វើអីឥឡូវកូនធំហ៎ពោះអឥឡូវអ្នកគ្រូឲ្យមើលរូប12ខាងនេះហ៎ណារូប2ខាងនេះកូនមើលក្មេងប្រុសនិងក្មេងស្រីខាងនេះក៏មានកពោះមិនដែរខុសគ្នាមិនដែរចាមួយទៀបគឺមួយខ្ពស់ចាអញ្ចឹងអ្នកគ្រូឧទាហរណ៍មួយទៀតឥឡូវកូនយកក្មេងស្រីខាងនេះមកប្រៀបធៀបនឹងក្មេងប្រុសខាងនេះចាមិនដែរមានកពោះមិនដែរចាគឺខ្ពស់ទៀបដល់ដែរចាប៉ុន្តែឥឡូវអ្នកគ្រូឲ្យកូនរកណាអ្នកគ្រូឲ្យកូនរកចាតោះឥឡូវអ្នកគ្រូឲ្យកូនរកតើក្នុងចំណោមណារូបទាំង4នេះតើរូបមួយណាដែលមានកម្ពស់ទាបបំផុតចារូបមួយនេះរូបមួយនេះរូបណាកូនរូបមួយនេះអត់ទេរូបមួយនេះចាគឺរូបក្មេងស្រីខាងនេះគឺមានកម្ពស់ទាបបំផុតចាកូនមើលបាត់តោះទៀតទៅចាឥឡូវកូនមើលសញ្ញាព្រួយចានេះគឺសញ្ញាព្រួយបាញ់ទៅរកក្មេងស្រីខាងនោះចាអញ្ចឹងក្មេងស្រីខាងនោះមានកម្ពស់ទាបបំផុតចាតើឥឡូវកូនរកណារូបដែលទាបបំផុតឃើញហើយតបមកកូននៅសររូប3ទៀតណាឥឡូវកូនប្រៀបធៀបរូប3នេះណាចាកូនមើលរូបមួយណាដែលមានអីគេបន្តពីរូបទៀបហើយនៅអីគេចាគឺនៅខ្ពស់ចាខ្ពស់បំផុតរូបមួយណាកូនចារូបខាងនេះអត់ទេចាចុះរូបខាងនេះអត់ទេចុះរូបខាងនេះចុងក្រោយគេចាកូនចាអរណាស់កូនគឺខ្ពស់ពូជាងគេតោះឥឡូវកូនមើលសញ្ញាព្រួយតាគេបាញ់ទៅណាតោះចាចាពុតជាត្រឹមត្រូវចាអញ្ចឹងក្មេងប្រុសខាងនេះគឺមានកម្ពស់ខ្ពស់បំផុតចាចាតោះឥឡូវកូនៗទាំងអស់គ្នាចាប់ដើមអានពាក្យតាមអ្នកគ្រូទាំងអស់គ្នាណាទៀបបំផុតចាអានម្ដងទៀតទៀបបំផុតចាឥឡូវកូនៗអានចាអរណាស់កូនតើចូលពាក្យមួយទៀតខ្ពស់បំផុតចាអានម្ដងទៀតខ្ពស់បំផុតត
ោះឥឡូវកូនកូនទាំងអស់គ្នាអានចាល្អណាស់កូនចាតោះឥឡូវយើងបានបញ្ចប់មេរៀនយើងហើយអញ្ចឹងកូនកូនដឹងហើយថានៅពេលដែលយើងបញ្ចប់មេរៀនកូនកូនទាំងអស់គ្នាត្រូវធ្វើម៉េចចាគឺកូនកូនទាំងអស់គ្នាគឺត្រូវតែកត់មេរៀនចូលក្នុងសៀវភៅដៃរបស់កូនចាបន្ទាប់មកទៀតកូនកូនទាំងអស់គ្នាធ្វើកិច្ចការផ្ទះគឺលំហាត់បន្ទាប់ពីមេរៀនរបស់យើងចាអរគុណកូន